ដេញចឹងមាត់ដេញទៀតហើយទៅគេនឹងអស់ដៃហើយមកកន្លែងដៃមកបបណាមអីមិនខំគុំអត់ទៅឯងកន្លែងមកណាកន្លែងណាអត់មាននេះកន្លែងណាអត់មិនប្រាប់កន្លែងដៃនេះនេះនាងវាសួរជាកន្លែងដៃគាត់បងអត់បានដៃអូពីវិញណាយពុលឡាំវ៉ានឹងបើកំលឿនតិចកុំភ្លេចញ៉ែហ្នឹងអញណាយចាក់ទេនេះវិញនឹងស៊ីសល់ទេចង់សោកទេមកអញមកមែនព្រៃគេបោះអានឹងប៉ះអញបាត់បោះឡៃតែប៉ុណ្្នឹងតែដប់ហ្មងហ៎ខាន់បាយយ៉ាគង់ទៅនោះ
ពីបានមេដៃមកវិញមួយបានតែងពីត្រាំងហ្នឹងយកទៅបាទអញ្ចឹងជាយួយត្រាំងហ្នឹងបាទអត់ទៅទូចបានចង់ចេញមកដល់ហ្នឹងលុបលឺអំណាញយ៉ាងម៉េចទៅត្រាំងបែបគេណែមែនហៃហ៎ចេះឲ្យប៉ះមួយមិនទេបាទជឿខ្ទប់អីមកជឿពុយអត់ដេញអូនើមកនេះនេះខំជឿមួយចុះចាប់មកទៅនោះខំទៅហានដៃនិយាយលឺដែរដល់ទឹកទៅញ៉ោទៅនោះខំមកជើងនេះលឺគេតែខាងហ្នឹងទៅទូកផងមិញហ្នឹងមកចេញមកវាលហើយនោះទូកមកជើងអឺចាប់ហើយអត់ព្រមលែងជើងទេដាច់ចោលមកវិញទៅឆ្លាតយ៉ាមិញចាប់សោណាគេទៅពីអីគេមិនចែកទៅទៅយ៉ាងមិនពីមើលប៉ុណ្ណឹងហើយតែអូទៅយ៉ាងមកមកមកទឹកអានដូចហ្នឹងតែទៅមកទៀតនិយាយព្រឹងតិចទៅដល់ណាបាត់នេះលឿនព្រះណាអីនៅមួយទៀតប៉ាតែចង់ចង់ទៅខ្ញុំអញតែចង់ជុំនំមកដាញ់មកដាញ់ចូលចិត្តក្នុងហាងមកវាមិនដឹងណាស់អាទឹកប៉ុណ្ណឹងវាចាប់ព្រៃណាគាត់ទូអលិចក្លាប់ក៏មិនស្បាទូអានោះមិនព្រឹកទូអានេះមិនអានរួចសំដែងអានេះមិនទូដាញ់អញនំមួយមកតែលັບវាទៅលັບបាត់គូតក្បាលទៅទូដែរលួតដល់អាយមិនចាប់បានតែមួយម្ដាយមិនជាន់ជាប់ទេខំដោឆាវិញងាប់មកទុកមួយអាំងឲ្យជាអាញ់មួយទីអត់អេងាប់មកកាច់ណាមិនមានសោះទុកមែនអូម្ដាយក៏រៀងតិចដែរម្ដាយក៏រៀងកាច់លឺដងនេះហ៎កាច់លឺដងនេះលឺដងណាអឺក្រែកលប់អត់ទៅហើយប៉ះពីហើយលប់អត់ត្រីមកច្រើនណាយកកាឡា2ខ្ញុំមកនេះបានតែមកលប់លប់ទៅទឹកវើនឹងបាទលប់យកតាមចេញបើចេញតាមអំណាញ់ហត់ឡើយអឺអាហ្នឹងត្រឹកបាទបើអាហ្នឹងអាចជាន់វិញលើនេះនេះចូលទឹកវិញអត់ទេលាប់ទៅលាប់បាទចេញមកវិញណាទៅម៉ែវាអត់ចូលវិញចេញមកវិញទៅទុកចោលបើយើងទុកចោលវាទៅស្វីរោស្វីរោឡើងចេញរោអត់រួចវាទៅចូលវិញអស់ហើយមិនទុកអត់ទូយ៉ាងចុះរាវអាហ្នឹងនៅតាមយុគអត់បែរាវដាល់ទេyou